អនុញ្ញាតគ្រប់ជំរាបសួរដល់ប្រិមិត្តអេសខេមីឌីទាំងអស់ពេលនេះខ្ញុំបានពំរំមកនៅចំការឈូកចំការឈូករបស់ខ្ញុំដែលនៅខេត្តព្រៃវែងនៃប្រទេសកម្ពុជា ទាំងអស់បានដាំឈូកផ្លែកោចជួយសារចំការដើម្បីប្រមូលផលយកលុយកាក់បន្តិចបន្តួចយកមកចិញ្ចឹមជីវិតផ្កាឈូកនេះគេយកវាទៅថ្វាយព្រះហើយជាសកលផ្សេងផ្សេងហើយផ្លែវាគេយកទៅលក់ សូមអនុញ្ញាតគ្រប់ជំរាបលាដល់ទស្សនិកជនអេសខេមីឌីទាំងអស់គ្នាជាទីគោរព